ៅព្រឹកថ្ងៃទី15ខែមករាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោក Geoffroy Roux De BenzieuxFrancophon ប្រធានសម្ព័ន្ធនយោជក Francophon ចូលជួបសម្តែងការគូសមនិងពិភាក្សាការងារក្នុងឱកាសនៃដំណើរអញ្ជើញបំពេញទស្សនកិច្ចផ្លូវការចាប់ពីថ្ងៃទី13ដល់ថ្ងៃទី19ខែមករាឆ្នាំ2024នៅទីក្រុងប៉ារីសប្រទេសបារាំងនៅក្នុងឱកាសនៃជំនួបនេះផងដែរលោកប្រធានបានជម្រាបជូនសម្តេចធិបតីអំពីបំណងរបស់ APF ក្នុងការស្វែងរកឱកាសវិនិយោគនៅក្នុងប្រទេសកម្ពុជាដែលនេះគឺជាពេលវេលាដ៏សមស្របសម្រាប់ក្រុមហ៊ុនបារាំងពិចារណានិងស្វែងរកទីផ្សារបន្ថែមទៀតនៅក្នុងតំបន់ទ្វីបអាស៊ីជាពិសេសនៅក្នុងប្រទេសកម្ពុជាដែលជាប្រទេសស្ថាបនិកនៃអង្គការអន្តរជាតិ Francophonie និងជាប្រទេសដែលបានដាក់បេក្ខភាពជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកំពូលនៃអង្គការអន្តរជាតិ Francophonie នៅឆ្នាំ2026ខាងមុខលោកប្រធាន APS បានបង្ហាញនឹងការបដិញ្ញាចិត្តក្នុងការផ្សព្វផ្សាយនិងផ្តល់ព័ត៌មានអំពីឱកាសវិនិយោគនៅក្នុងប្រទេសកម្ពុជាដើម្បីឲ្យក្រុមហ៊ុននៃប្រទេសបារាំងបានស្គាល់កម្ពុជាកាន់តែច្បាស់បន្ថែមទៀតពីព្រោះថាកម្ពុជាមានស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចស្ថិរភាពនយោបាយនិងសុខសន្តិភាពពេញលេញលើពីនេះទៅទៀតលោកប្រធាន APS មានជំនឿជឿជាក់ថានេះគឺជាឱកាសដ៏ល្អក្នុងការផ្សព្វផ្សាយអំពីឱកាសវិនិយោគនៅក្នុងប្រទេសកម្ពុជាដល់ក្រុមហ៊ុននៃប្រទេសបារាំងដោយសារតែកម្ពុជាអាចនឹងក្លាយទៅជាម្ចាស់ផ្ទះនៃការរៀបចំកិច្ចប្រជុំកំពូលនៃអង្គការអន្តរជាតិ Francophonie ឆ្នាំ2026ហើយកម្ពុជាក៏មានឱកាសក្នុងការបង្ហាញនឹងការទាក់ទាញវិនិយោគិនជាមួយនឹងទំនាក់ទំនងដ៏ល្អរវាងបារាំងនិងកម្ពុជានាពេលកន្លងមកជាការឆ្លើយតបសម្ដេចធិបតីបានស្វាគមន៍និងបានសម្ដែងនូវក្តីរីករាយដែលបានជួបពិភាក្សាជាមួយនឹងលោកប្រធានហើយសម្ដេចធិបតីបានលើកឡើងថាក្រៅពីអ្វីដែលក្រុមហ៊ុនបារាំងបានវិនិយោគនៅប្រទេសដទៃទៀតក្រុមហ៊ុនគួរតែពិចារណាស្វែងរកឱកាសវិនិយោគនៅក្នុងប្រទេសកម្ពុជាដែលមានច្បាប់វិនិយោគមានបរិស្ថានល្អប្រសើរសម្រាប់ការវិនិយោគជាពិសេសលើផ្នែកបច្ចេកវិទ្យាថ្មីៗវិស័យថាមពលកើតឡើងវិញបច្ចេកវិទ្យាឌីជីថលហេដ្ឋារចនាសម្ព័ន្ធនិងវិស័យកសិកម្មជាដើមសម្ដេចធិបតីក៏បានថ្លែងអំណរគុណផងដែរចំពោះលោកប្រធានសម្រាប់ការចូលរួមផ្សព្វផ្សាយនិងការផ្តល់ព័ត៌មានជាច្រើនអំពីកម្ពុជាជូនដល់ក្រុមហ៊ុនបារាំងដែលកម្ពុជាមានបំណងផ្សារភ្ជាប់ខ្លួនទៅនឹងច្រវាក់ផ្គត់ផ្គង់តំបន់និងពិភពលោកផងដែរសម្ដេចធិបតីក៏បានបង្ហាញនៅសេចក្តីសង្ឃឹមថាក្រុមហ៊ុនបារាំងនឹងស្វែងរកឱកាសវិនិយោគនៅក្នុងប្រទេសកម្ពុជាដោយសារតែរាជរដ្ឋាភិបាលបន្តអនុវត្តនៅអភិក្រមដែលមានលក្ខណៈប្រកបនិយមក្នុងការគាំទ្រដល់វិនិយោគិនបរទេសតាមរយៈការបង្កើតនៅបរិស្ថានអំណោយផលនិងការផ្តល់ដំណោះស្រាយជាក់ស្តែងចំពោះវិស័យជាក់លាក់ដើម្បីឲ្យអ្វីៗអាចដំណើរការទៅបាននិងការធ្វើប្រតិបត្តិការអាជីវកម្មទទួលបាននូវភាពជោគជ័យ